យើងធ្វើខ្សែចកេះមាស3តឡាំងសម្រាប់ពាក់ការពារព្រាយបិសាចនិងកុំឲ្យមានជំងឺ ណែអារបស់ខ្លះហើយវាសំខាន់ជាងអាមាសលឿងលឿងនឹងទៅទៀតទុកឲ្យអ្នកជំនាញគេល្បិតព័ត៌មានជូនហ្មងទៅឯង AIA 100ការពារជាធានារ៉ាប់រងដំបូងគេបង្អស់នៅកម្ពុជាដែលផ្ដល់ការការពារលើជំងឺធ្ងន់ធ្ងររហូតដល់118ករណីចាប់តាំងពីដំណាក់កាលដំបូងរហូតដល់ដំណាក់កាលចុងក្រោយលើពីរស់អាយុ30ថ្ងៃរហូតដល់60ឆ្នាំរួមទាំងផ្ដល់ការការពារបន្ថែមលើជំងឺបណ្ដាលមកពីផលវិបាកនៃជំងឺទឹកនោមផ្អែមនិងជំងឺធ្ងន់ធ្ងរលើកុមារផ្ដល់សំណងរហូតដល់50%នៃអត្ថប្រយោជន៍សរុបនៅពេលធ្វើរោគវិនិច្ឆ័យនៃជំងឺធ្ងន់ធ្ងរដំណាក់កាលដំបូងផ្ដល់នូវសេវាគ្រប់គ្រងនិងការប្រឹក្សាព្យាបាលផ្ទាល់ខ្លួនដែលអនុញ្ញាតឲ្យអតិថិជនទទួលបានការណែនាំមតិទី2ពីអ្នកជំនាញនៅក្រៅប្រទេសបន្ថែម AIA 100ការពារបង្កើនការការពារជំងឺធ្ងន់ធ្ងរជាមួយការរៀបចំផែនការឆ្ពោះទៅមុខ។ នៅក្នុងគ្រួសារនេះគ្មានអ្នកអួតអ្នកហ៊ឺហាយទេតែបើគម្រោងការពារសុខភាពជំងឺធ្ងន់ធ្ងរអីគឺមានគ្រប់គ្នាទាំងអស់។ នាំមកជូនដោយក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតនិងសុខភាព AIA Cambodia។ AIA ជីវិតមួយសុខភាពមួយចាប់ផ្ដើមពីសុខភាពល្អ។